ប៉ុន្តែបើសិនបើមាសថ្ងៃនេះមានសំណាងប៉ះនៅក្នុងតម្លៃ$4090នៅក្នុងអោនវានៅបន្តទៅ$4110នៅក្នុងអោននិងបន្តទៅតម្លៃ$4130និង$4145នៅក្នុងអោនបើបំបែកតម្លៃនេះវាឡើងទៅដល់តម្លៃ$4200នៅក្នុងអោននោះគឺជារឿងថ្មីមួយទៀតប្រសិនបើវាឈរជាប់នៅក្នុងតម្លៃ$4200នៅក្នុងអោនគឺជារឿងដែលយើងកំពុងតែរងចាំមើលមាសវិលត្រឡប់ទៅតម្លៃ$570នៅក្នុងមួយជីដូចសពមួយដងសម្រាប់ពីដើមសប្តាហ៍រហូតដល់ចុងសប្តាហ៍ការទូទារបស់ខ្ញុំមាននៅក្នុងសប្តាហ៍នេះគឺមានការខានឡើងយើងឃើញថាតម្លៃមាសនឹងស្ទុះវឹងឡើងទៅលើណាឆាប់ខាងមុខបងប្អូននឹងហៅកន្លែងគីឡូហ្នឹងគឺ150,000ឆាប់ខាងមុខណាជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី5ខែ8ឆ្នាំ2026ដោយដែលជំរាបជូនបងប្អូនបន្ទាប់ពីការប្រជុំរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកយើងនឹងបូកសរុបព័ត៌មានជុំវិញតើតើជាមួយនឹងការព្យាករណ៍តើតើជាមួយនឹងការវិយតម្លៃផ្សេងដែលយើងអាចមើលឃើញអំពីស្ថានភាពមាសនៅក្នុងថ្ងៃខាងមុខថ្ងៃនេះយើងនឹងជជែកគ្នាអំពីហានិភ័យបំណុលរបស់សហរដ្ឋអាមេរិកឬក៏ការលក់នៅបានបំណុលរបស់សហរដ្ឋអាមេរិកដែលនៅក្នុងពេលបច្ចុប្បន្ននេះស្ថិតនៅក្នុងសញ្ញាព្រមានតើតើជាមួយនឹងស្ថានភាពធ្ងន់ធ្ងរដែលអាចប្រៀបធៀបទៅនឹងក្នុងឆ្នាំ2007បច្ចុប្បន្នបានបំណុលគឺជាគូប្រកួតប្រជែងជាមួយនឹងតម្លៃរបស់មាសប្រសិនបើបានបំណុលឬក៏ទិន្នផលនៃបានបំណុលធ្លាក់ចុះបន្តិចឬក៏មានបញ្ហាបន្តិចយើងឃើញថាតម្លៃមាសនឹងស្ទុះវឹងឡើងទៅលើណាដែលយើងជជែកគ្នារាល់ដងមកនិយាយពីតែទៅជាមួយនឹងគោលនយោបាយអរញ្ញផ្សេងហ្នឹងក៏វាផ្អែកទៅលើហ្នឹងដែរបងប្អូនអាចមើលព័ត៌មាន highlight មាន CNBC ឬក៏តែទៅជាមួយនឹង Yahoo Finance រួមជាមួយនឹង Wall Street ដែលគេនិយាយអំពីបានបំណុលនៅក្នុងរយៈពេលវែងរបស់សហរដ្ឋអាមេរិកនៅក្នុងរយៈពេល30ឆ្នាំនេះតើទៅជាមួយនឹងការឲ្យផលនៅទិន្នផលដែលយើងហៅថាការប្រាក់ហ្នឹងគឺការឡើងរហូតដល់ទៅ 5.28% ហ្នឹងជាកម្រិតមួយធ្ងន់ធ្ងរហើយកម្រិតមួយនេះវាត្រូវតែឆ្លើយតបសំណួរទៅលើសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកតើសហរដ្ឋអាមេរិកអាចនឹងស៊ូទ្រាំជាមួយនឹងអត្រាការប្រាក់ខ្ពស់កម្រិតនឹងបានទេខណៈដែលពេលបច្ចុប្បន្នកំពុងតែជាប់ដៃជាមួយនឹងសង្គ្រាមនៅអឺរ៉ុបបន្តិចទៀតយើងនឹងជជែកគ្នាឲ្យស៊ីជម្រៅបន្តិចតើតើជាមួយនឹងប្រធានបទនេះមុនទៅដល់ប្រធានបទនេះយើងក៏ជជែកគ្នាអំពីតម្លៃមាសបន្តិចសិនមាសនៅក្នុងពេលបច្ចុប្បន្ននេះស្ថិតនៅក្នុងតម្លៃ$494នៅក្នុងមួយជី$494នៅក្នុងមួយជីជាតម្លៃមាសនៅក្នុងទីផ្សារអន្តរជាតិដែលវាលោតចុះឡើងមានបងប្អូនខ្លះក៏និយាយថាមិនក៏ទីផ្សារនៅក្នុងស្រុកខ្មែរបច្ចុប្បន្ននេះលក់ក្រោមទីផ្សារមាសអន្តរជាតិ$10អញ្ចឹងទៅកាលពីមុនបងប្អូនឃើញលក់លើសឬក៏ទិញចូលលើសខ្វះខាតអានោះនៅពេលដែលសម្រុកបុកឡើងធម្មតាជាកັບកិរិយារបស់ឈ្មួញសំខាន់ផុតទៅលើតម្លៃទិញចូលនិងលក់ចេញរបស់គាត់ហើយនឹងកម្រិតនៃការទុកចិត្តថាយើងអាចទុកចិត្តពួកគាត់បានកម្រិតណាទៅលើហាងឆេងទិញចូលនិងលក់ចេញគាត់មានស្នាដៃក៏រស់ស៊ីយូរហើយពីព្រោះមាសទាំងអស់មិនមែនមានថាមាសទាំងអស់ដែលលក់នៅក្នុងទីផ្សារស្រុកខ្មែរមិនមែនជាមាសស្វីសទាំងអស់ទេវាមានមាសវៀតណាមវាមានមាសសៀមវាមានមាសខ្មែរអញ្ចឹងទៅហើយក៏មានកម្រិតគុណភាពដែរអញ្ចឹងតម្លៃក៏លក់ទៅតាមនឹងដើម្បីជាការប្រកួតប្រជែងគ្នាតែទៅជាមួយនឹងតម្លៃតម្លឹងគឺ$4,953នៅក្នុង.84សេននៅក្នុងមួយតម្លឹង$4,953.84សេននៅក្នុងមួយតម្លឹងសម្រាប់តម្លៃអោនគឺ$4,076.30សេននៅក្នុងមួយអោន$4,076.30សេននៅក្នុងមួយអោនក្រាមគឺ$131.06សេននៅក្នុង1ក្រាម$131.06សេននៅក្នុង1ក្រាមគីឡូគឺ$130,058.10សេននៅក្នុង1គីឡូឆាប់ខាងមុខបងប្អូននឹងហៅកន្លែងគីឡូហ្នឹងគឺ$15,000ឆាប់ខាងមុខណាគណៈពេលដែលយើងឃើញហ្នឹងធនាគារកណ្ដាលអាចនឹងតម្លើងអត្រាការប្រាក់មិនក៏ឆាប់ទំនងជាធនាគារកណ្ដាលនឹងមិនតម្លើងអត្រាការប្រាក់ផងដោយសារតែសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកកំពុងតែទាញក្បាលឲ្យត្រឡប់ចុះមកក្រោមទៅលើបន្ទុកនៃអត្រាការប្រាក់ដ៏ធ្ងន់ធ្ងរនិងអតិផរណាដែលកំពុងតែកើតមានដោយសង្គ្រាមរ៉ាំរ៉ៃធៀបជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកឥឡូវយើងមកនិយាយអំពី support និង resistance តើទៅជាមួយនឹងតម្លៃខ្ពស់និងតម្លៃទាបរបស់វាប្រសិនបើមាសថ្ងៃនេះវាប៉ះនៅក្នុងតម្លៃ$4,065វានឹងបន្តទៅតម្លៃទាបទៀតគឺ$4,045នៅក្នុងមួយអោននិង$4,020នៅក្នុងមួយអោនប៉ុន្តែបើសិនបើមាសថ្ងៃនេះមានសំណាងប៉ះនៅក្នុងតម្លៃ$4,090នៅក្នុងមួយអោនវានឹងបន្តទៅ$4,110នៅក្នុងមួយអោននឹងបន្តទៅតម្លៃ$4,130និង$4,145នៅក្នុងមួយអោនបើបំបែកតម្លៃនេះវាឡើងទៅដល់
តម្លៃ$4,200នៅក្នុងម៉ោងនោះគឺជារឿងថ្មីមួយទៀតប្រសិនបើវាឈរជាប់នៅក្នុងតម្លៃ$4,200នៅក្នុងម៉ោងគឺជារឿងដែលយើងកំពុងតែរងចាំមើលមាសវិលត្រឡប់ទៅតម្លៃ$570នៅក្នុងមួយជីដូចសពមួយដងសម្រាប់ពីដើមសប្តាហ៍រហូតដល់ចុងសប្តាហ៍ការទូទារបស់ខ្ញុំមាននៅក្នុងសប្តាហ៍នេះគឺមានការខានឡើងតោះយើងចូលទៅដល់ប្រធានបទនៃសេដ្ឋកិច្ចរបស់យើងវិញម្ដងព័ត៌មានរបស់ខ្ញុំដូចជារឿងភាគអញ្ចឹងពេលខ្លះខ្ញុំតបញ្ឈប់គ្នាអញ្ចឹងទៅសម្រាប់បងប្អូនដើម្បីងាយស្រួលយល់កាលពីម្សិលមិញខ្ញុំបាននិយាយអំពីសហរដ្ឋអាមេរិកដែលបានត្រៀមកញ្ចប់ថវិការហូតដល់ទៅ$10,000លានដើម្បីទិញលុយយេនជប៉ុនហើយគោលនយោបាយនៃការទិញលុយយេនជប៉ុនដោយបានជម្រាបពីម្សិលមិញពីព្រោះជប៉ុនគឺជាអ្នកដែលកាន់កាប់បានបំណុលរបស់សហរដ្ឋអាមេរិកច្រើនជាងគេជាង1 trillion ប្រសិនបើសេដ្ឋកិច្ចជប៉ុនមានបញ្ហាជប៉ុនលុបបានបំណុលអ្នកដែលធ្ងន់ធ្ងរគឺសហរដ្ឋអាមេរិកប្រសិនបើសេដ្ឋកិច្ចរបស់ប្រទេសជប៉ុនមានបញ្ហាជប៉ុនដំឡើងអត្រាការប្រាក់លែងគិតអំពីកិច្ចព្រមព្រៀងពាណិជ្ជកម្មឬកិច្ចព្រមព្រៀងទាក់ទងជាមួយផ្នែកហិរញ្ញវត្ថុគោលនយោបាយហិរញ្ញវត្ថុរវាងជប៉ុននិងសហរដ្ឋអាមេរិកអ្នកដែលធ្ងន់ធ្ងរនោះក៏សហរដ្ឋអាមេរិកដែរពីព្រោះនឹងមានមនុស្សដកលុយចេញពីផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកនឹងមានមនុស្សដកលុយចេញពីបានបំណុលរបស់សហរដ្ឋអាមេរិកយកមកសងត្រឡប់ទៅប្រទេសជប៉ុនវិញពួកខ្ចីលុយពីជប៉ុនទៅរកស៊ីនៅសហរដ្ឋអាមេរិកនឹងគឺជារឿងដែលខ្ញុំជម្រាបផ្សេងវិញឥឡូវយើងនិយាយពីរឿងថ្ងៃនេះវិញតែម្ដងខ្ញុំជឿថាធនាគារកណ្ដាលសហរដ្ឋអាមេរិកក្នុងពេលបច្ចុប្បន្ននេះពិបាកក្នុងការដំឡើងអត្រាការប្រាក់ហើយមិនមែនត្រឹមតែខ្ញុំជឿទេតាមរយៈការវិភាគទូទៅគេឃើញដូចគ្នាដែរដែលបងប្អូនអាចមើលទៅលើរូបភាព highlight ជាពិសេសគឺអ្នកវិភាគជើងចាស់ដែលមកពីស្ថាប័នធំនៅក្នុងពេលបច្ចុប្បន្ននេះទិន្នផលរបស់បានបំណុលរបស់សហរដ្ឋអាមេរិករយៈពេល30ឆ្នាំគឺដល់អត្រាការប្រាក់កម្រិតខ្ពស់ទិន្នផលហ្នឹងគឺជាអត្រាការប្រាក់កម្រិតខ្ពស់រហូតដល់ 5.28% វាជាអត្រាប្រាក់រយៈពេល30ឆ្នាំដែលខ្ពស់បំផុតរបស់សហរដ្ឋអាមេរិកធៀបនៅក្នុងឆ្នាំ2007អត់ដែលមានគឺធៀបនៅក្នុងឆ្នាំ2027ណាបើយើងមើលទៅតើតើជាមួយនឹងបានដំណើររបស់សហរដ្ឋអាមេរិកគឺជាទ្រព្យសម្បត្តិដែលល្អបំផុតសម្រាប់អ្នកវិនិយោគជុំវិញពិភពលោកគេយកលុយគេទៅទិញបានដំណើរសហរដ្ឋអាមេរិកដើម្បីទទួលបានអត្រាការប្រាក់ប៉ុន្តែគេជឿជាក់ទៅលើសេដ្ឋកិច្ចសហរដ្ឋអាមេរិកគេទៅគេទិញហើយចឹងហើយបានជាមានសាច់ប្រាក់យ៉ាងសន្ធឹកសន្ធាប់រាប់រយពាន់លានរហូតដល់ទៅ trillion បានបំណុលឬក៏ការខ្ចីលុយរបស់សហរដ្ឋអាមេរិកកើនឡើងក្នុងរយៈពេលត្រឹមតែប្រហែលឆ្នាំ3ឆ្នាំចុងក្រោយពី37 trillion មកដល់40 trillion បើយើងគិតអំពីទំហំគឺមហាសាលមែនទេហើយក៏បង្ហាញអំពីហានិភ័យនៃសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលកំពុងទទួលរែកជាមួយនឹងបំណុលហើយក៏បង្ហាញអំពីថ្លៃដើមដ៏ខ្ពស់ផងដែរសម្រាប់សហរដ្ឋអាមេរិកដែលនឹងត្រូវបង់សងនៅពេលដែលអត្រាការប្រាក់របស់ខ្លួនបានផ្ដល់ទៅឲ្យអ្នកវិនិយោគទាំងឡាយនៅក្នុងកម្រិតខ្ពស់អញ្ចឹងអ្នកវិនិយោគគេទៅទិញដោយសារគេជឿជាក់ទៅលើសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកប្រសិនបើសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមានភាពរង្គោះរង្គើមានរឿងអីកើតឡើងចំពោះបានបំណុលសហរដ្ឋអាមេរិកខណៈពេលដែលពេលបច្ចុប្បន្ននេះសហរដ្ឋអាមេរិកត្រូវការលុយជាច្រើនទៀតដើម្បីយកមកប្រើប្រាស់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនឆ្លើយតបជាមួយនឹងតម្រូវការទៅលើការធ្វើសង្គ្រាមផងតម្រូវការនៃការកើនឡើងនៃអតិផរណាផងនិងភាពចុះខ្សោយរបស់សេដ្ឋកិច្ចផងនៅពេលដែលបានបំណុលមានថានៅពេលដែលត្រូវការខ្ចីលុយគេហើយឲ្យអត្រាការប្រាក់ខ្ពស់តើវាមានន័យបែបម៉េចចំពោះសេដ្ឋកិច្ចសម្រាប់យើងងាយស្រួលយល់ទេអ្នកខ្លះឆក់លុយគេទៅខ្ចីលុយធនាគារបានខ្ចីលុយអ្នកនេះបានខ្ចីលុយអ្នកនោះបានគឺសុខចិត្តតែខ្ចីលុយអត្រាការប្រាក់ខាងក្រៅការប្រាក់ខ្ពស់ក៏ដោយក៏ត្រូវការខ្ចីលុយដែរពពោះត្រូវការលុយឬក៏បើលក្ខខណ្ឌខ្លួនឯងមិនត្រូវជាមួយធនាគារទៅខ្ចីម៉ាក្រូវាខ្ពស់ជាងធនាគារផុតពីធនាគារកម្ចីចងការខាងក្រៅផុតពីចងការខាងក្រៅកម្ចីម៉ាហ្វីយ៉ាអានឹងជួបអញ្ចឹងណាសហរដ្ឋអាមេរិកដូចគ្នាដែរសហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្ននេះគឺតេតិនជាមួយនឹងបានបំណុលដើម្បីទទួលបានសាច់ប្រាក់ចូលនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចអ្វីដែលសហរដ្ឋអាមេរិកគាត់ធ្វើគឺដំឡើងទិន្នផលឬក៏ដំឡើងអត្រាការប្រាក់នៃបានបំណុលរបស់ខ្លួនដើម្បីទាក់ទាញអ្នកវិនិយោគវាបង្ហាញអំពីកង្វះខាតអនុភាពថវិការបស់សហរដ្ឋអាមេរិកដ៏ធំបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនបើយើងមើលនៅក្នុងពេលបច្ចុប្បន្នហើយបានបំណុលអាចកើនឡើងតាមរយៈពីរកត្តាទី1គឺតើទៅជាមួយនឹងសេដ្ឋកិច្ចរឹងមាំសេដ្ឋកិច្ចរឹងមាំក៏ជាមួយផ្នែកនៃបានបំណុលអាចកើនឡើងដែរនៅពេលដែលគេជឿជាក់ថានៅពេលដែលសេដ្ឋកិច្ចរឹងមាំមនុស្សជាច្រើនព្យាយាមខ្ចីលុយបន្ថែមដើម្បីពង្រីកអាជីវកម្មរបស់ខ្លួនផ្សារហ៊ុនក៏វាកើនឡើងការលក់បានបំណុលរបស់ក្រុមហ៊ុនផ្ទាល់ឬក៏បានបំណុលរបស់
រត់ក្តីក៏ឲ្យទិន្នផលខ្ពស់ដែរដើម្បីតាក់ទាញលុយបន្ថែមតែជាផ្នែកមួយតូចនៅក្នុងចំណោមផ្នែកច្រើនទេរឿងទី2ដែលសំខាន់បំផុតគឺអតិផរណានៅពេលដែលគេសម្លឹងឃើញថាតំណែងនឹងការឡើងថ្លៃនៅក្នុងរយៈពេល20ទៅ30ឆ្នាំខាងមុខកើតឡើងលើសពីអ្វីដែលអត្រាការប្រាក់ត្រូវបានផ្ដល់ឲ្យអញ្ចឹងសម្រាប់អ្នកដែលវិនិយោគទាំងឡាយគឺទាមទារក្នុងការផ្ដល់អត្រាការប្រាក់ក្នុងការនៅក្នុងកម្រិតខ្ពស់គេទើបគេខ្ចីហើយឥឡូវនេះសហរដ្ឋអាមេរិកស្ថិតនៅក្នុងរឿងទី2គឺតេតិនជាមួយនឹងបញ្ហាអតិផរណាបញ្ហាអតិផរណានៅក្នុងពេលបច្ចុប្បន្នរបស់សហរដ្ឋអាមេរិកវាមិនបានកើនឡើងតាមរយៈតម្រូវការរបស់អ្នកប្រើប្រាស់នោះទេស្ដាប់ម្ដងទៀតណាបងប្អូនបញ្ហាអតិផរណារបស់សហរដ្ឋអាមេរិកមានថាការកើនឡើងថ្លៃទំនិញរបស់សហរដ្ឋអាមេរិកវាមិនបានកើនឡើងតាមរយៈតម្រូវការនៃការប្រើប្រាស់នោះទេខណៈពេលបច្ចុប្បន្នតេតិនជាមួយនឹងតម្រូវការឬក៏ការប្រើប្រាស់បាយការលក់រាយរបស់សហរដ្ឋអាមេរិកតាំងពីដើមឆ្នាំក្នុងពេលបច្ចុប្បន្នធ្លាក់ចុះនៅពេលដែលអតិផរណាវាកើនឡើងតាមរយៈតម្រូវការរបស់អ្នកប្រើប្រាស់មានន័យថាសេដ្ឋកិច្ចល្អមនុស្សមានលុយច្រើនមនុស្សទៅទិញទំនិញអត់គិតទេលែងខ្វល់គិតថាទំនិញត្រូវការអាណាទំនិញចាំបាច់ហើយគឺទិញដោះដូរអញ្ចឹងអតិផរណាអាចកើនឡើងដោយសារតែការផលិតទំនិញវាទាបជាងតម្រូវការប៉ុន្តែក្នុងពេលបច្ចុប្បន្ននេះតម្រូវការធ្លាក់ចុះហើយអតិផរណានឹងវាកើនឡើងមានន័យថាម៉េចមានន័យថាសេដ្ឋកិច្ចកំពុងតែទ្រុឌទ្រោមហើយអតិផរណានេះគឺការឡើងតាមរយៈរឿងពីរតែប៉ុណ្ណោះរបស់ពិភពលោកណាអញ្ចឹងហើយបានគេនិយាយថាសេដ្ឋកិច្ចរបស់ពិភពលោកស្ថិតនៅក្នុងស្ថានភាពជ្រួលច្បល់គ្មានគ្រឹះស្ថានហិរញ្ញវត្ថុមួយណានិយាយថាដំណើរការនៃសេដ្ឋកិច្ចរបស់ពិភពលោកស្ថិតនៅក្នុងដំណើរការប្រសើរទេមានត្រឹមតែស្ថិតនៅក្នុងការកើនឡើងមកវិញនៅក្នុងកម្រិតយឺតតែប៉ុណ្ណោះនឹងស្ថិតនៅក្នុងកត្តាដែលព្រួយបារម្ភចឹងរឿងពីរដែលធ្វើឲ្យអតិផរណារបស់ពិភពលោករួមជាមួយនឹងអតិផរណារបស់សហរដ្ឋអាមេរិកមានការកើនឡើងទី1គឺការដំឡើងពន្ធទី2គឺការថ្លៃដើមនៃការផលិតការដំឡើងពន្ធជារឿងមួយផ្នែកនៃសង្គ្រាមពាណិជ្ជកម្មប៉ុន្តែការកើនឡើងថ្លៃដើមនៃការផលិតនោះគឺជារឿងធំបំផុតដែលពិបាកធ្វើឲ្យធនាគារកណ្ដាលឬក៏ក្រសួងហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកធ្វើការសម្រេចចិត្តតើគួរកាត់បន្ថយអត្រាការប្រាក់ឬក៏ដំឡើងអត្រាការប្រាក់ប្រសិនបើកាត់បន្ថយអត្រាការប្រាក់អ្វីដែលយើងឃើញគឺអតិផរណានឹងឡើងថ្លៃលើសអំពីតម្លៃប្រាក់ខែប្រាក់ឈ្នួលរបស់សហរដ្ឋអាមេរិកដែលកំពុងតែស្ថិតនៅក្នុងភាពនឹងថ្កល់ឬក៏កើនឡើងយឺតជាងអតិផរណាហើយប្រសិនបើដំឡើងអត្រាការប្រាក់សហរដ្ឋអាមេរិកនឹងទទួលបន្ទុកនៅការសងបំណុលកាន់តែធ្ងន់ទៅគណៈការដែលប្រមូលពន្ធចំណូលរបស់រដ្ឋតាមរយៈការប្រមូលពន្ធនិងការចំណាយរបស់រដ្ឋកាន់តែប៉ោងឡើងតែអ្វីទៅជាការកើនឡើងនៃថ្លៃដើមគឺប្រភពនៃធម្មពលដែលត្រូវបានកាត់ដាច់តាមរយៈច្រក Hormuz ដែលធ្វើឲ្យការផលិតមានការកើនឡើងថ្លៃហើយសង្គ្រាមនៅអ៊ីរ៉ង់ដែលសហរដ្ឋអាមេរិកត្រូវចំណាយលុយប្រមាណជាង100,000 លានស្មើនឹង2ដងនៃ GDP របស់ប្រទេសកម្ពុជាតាមបានទេបងប្អូនស្មើនឹង2ដងនៃ GDP របស់ប្រទេសកម្ពុជាការចំណាយលុយ100,000 លានគឺជាតួលេខនៃសង្គ្រាមតែតួលេខនៃសេដ្ឋកិច្ចមិនមែន100,000 លានទេគឺវាលើសនឹងទៅទៀតវាតកតងជាមួយនឹងការធ្វើពាណិជ្ជកម្មវាតកតងជាមួយនឹងការធ្លាក់ចុះនៃសេដ្ឋកិច្ចវាតកតងជាមួយនឹងកង្វះខាតនៃថវិកាវាតកតងជាមួយនឹងការខ្ចីលុយគេឡើងអត្រាការប្រាក់ច្រើនមែនទែនរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកប្រឈមមុខពីរទី1គឺការបង្កើនការខ្ចីលុយរដ្ឋាភិបាលសហរដ្ឋអាមេរិកណាហើយខ្ញុំទាញវីដេអូហ្នឹងជាប់ទៅវីដេអូនៅក្នុងខែមុនខ្ញុំបាននិយាយឲ្យថាបើសិនជាតម្លៃមាសចង់ធ្លាក់ទៅតម្លៃ300តើតែវាស់ជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកត្រូវវាស់ជាមួយនឹងការគ្រប់គ្រងការចាយលុយរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកតើសហរដ្ឋអាមេរិកអាចចំណាយថវិការបស់ខ្លួនទៅតាមគម្រោងរបស់ខ្លួនទេប៉ុន្តែបើសិនជាសហរដ្ឋអាមេរិកនឹងបង្កើនការខ្ចីលុយហើយការចំណាយរបស់ថវិកាសហរដ្ឋអាមេរិកនឹងកើនឡើងខ្លាំងណាស់សហរដ្ឋអាមេរិកជិះអត់ផុតពីការកាត់បន្ថយការប្រាក់និងឈានចូលទៅដល់ការបោះពុម្ពលុយនៅការនោះមាន5ចំណុចសម្រាប់បងប្អូនដែលធ្លាប់ស្ដាប់អាចទៅមើលវីដេអូចាស់វិញដែលខ្ញុំពេលហ្នឹងដើរនៅវាលស្រែនិយាយវីដេអូយកទេខ្ញុំចូលចិត្តនិយាយវីដេអូនៅពេលដែលខ្ញុំចង់និយាយអញ្ចឹងរឿងទី1គឺតើទៅជាមួយនឹងការបង្កើនការខ្ចីរបស់សហរដ្ឋអាមេរិកទី2គឺហានិភ័យនៃអតិផរណានៅធម្មពលតើមកដល់ថ្ងៃនេះលោក Donald Trump ឬក៏សហរដ្ឋអាមេរិកផ្ទាល់ខ្លួនឯងនៅក្នុងពេលបច្ចុប្បន្នហ្នឹងអាចកំណត់ថាសង្គ្រាមរបស់អ៊ីរ៉ង់ជាមួយនឹងសហរដ្ឋអាមេរិកជាសង្គ្រាមដែលអាចបញ្ចប់ឆាប់ឬក៏ជាសង្គ្រាមរ៉ាំរ៉ៃ
បើវាជាសង្គ្រាមរ៉ាំរ៉ៃទេតម្លៃធម្មពលឬក៏អតិផរណារបស់សហរដ្ឋអាមេរិកវាលែងស្ថិតនៅក្នុងគោលនយោបាយសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលកំពុងតែស្ថិតនៅក្នុងភាពខ្សោយហើយវាស្ថិតនៅក្នុងស្ថានភាពយ៉ាប់យ៉ឺនដែលដោយដែលលោក Kevin Voss ឬក៏ដោយដែលលោក Jerome Powell តែងតែនិយាយការសម្រេចចិត្តអាស្រ័យទៅលើទិន្នន័យពីមួយខែទៅមួយខែអញ្ចឹងនៅពេលដែលជួបបញ្ហាអតិផរណាឬក៏តម្លៃវាជាប់គាំងខ្ពស់រឿងអីទៀតដែលវាកំពុងតែកើតឡើងសហរដ្ឋអាមេរិកត្រូវការលក់នៅបាត់បំណុលយ៉ាងច្រើនសន្ធឹកសន្ធាប់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដើម្បីប្រមូលលុយទុកការចំណាយរបស់រដ្ឋាភិបាលអញ្ចឹងហើយបានជាលោក Donald Trump គាត់អនុម័តភ្លាមចាយលុយ 10,000 លានទៅទិញលុយយើងកុំឲ្យមានបញ្ហាកកស្ទះតែទៅជាមួយនឹងការលក់បាត់បំណុលជាជប៉ុនគឺជាអ្នកកាន់កាប់បាត់បំណុលរបស់សហរដ្ឋអាមេរិកហើយប្រសិនបើមិនមានគោលនយោបាយណាមួយរុញបាត់បំណុលឲ្យចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចកាន់តែច្រើនណាសហរដ្ឋអាមេរិកក៏មិនមានហេតុផលណាក្នុងការប្រមូលលុយមកទុកការចំណាយរបស់ខ្លួនដែរការរុញបាត់បំណុលចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចមានតែរឿងមួយទេគឺធ្វើយ៉ាងណាតាក់ទាញអ្នកវិនិយោគហើយបើនិយាយពីអ្នកវិនិយោគយើងអាចមើលឃើញបានគឺតាក់ទិនជាមួយនឹងអត្រាការប្រាក់ឬក៏ទិន្នផលការផ្ដល់អត្រាការប្រាក់ខ្ពស់ឬក៏ទិន្នផលខ្ពស់ដែលធ្លាប់កើតមាននៅក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិករួចមកហើយដែលធ្វើឲ្យចលនានៃសេដ្ឋកិច្ចឬក៏ហិរញ្ញវត្ថុរបស់ពិភពលោកមានបញ្ហានៅពេលដែលសហរដ្ឋអាមេរិកដំឡើងអត្រាការប្រាក់ខ្ពស់ប្រហែលជាបងប្អូនខ្លះពិបាកយល់មានបញ្ហាអីនិយាយតែមួយម៉ាត់ទេគឺតម្រូវការធ្លាក់ចុះនៅពេលដែលដំឡើងអត្រាការប្រាក់មនុស្សយកលុយទៅទុកនៅសហរដ្ឋអាមេរិកទាំងអ្នកមាននៅក្នុងស្រុកខ្មែរអ្នកមាននៅស្រុកសៀមអ្នកមាននៅក្នុងស្រុកវៀតណាមតែទិញបានដំណុលទៅទាំងរដ្ឋាភិបាលមួយចំនួនទៀតក៏យកលុយរបស់ខ្លួនដែលធ្លាប់ផ្ដល់កម្ចីទៅដល់បណ្ដាប្រទេសឬក៏ធ្លាប់ផ្ដល់ជំនួយឬក៏កាត់យកគម្រោងថវិការបស់ខ្លួនដែលធ្លាប់បានកាត់ផ្ដាច់ពីការផ្ដល់ប្រាក់ចំនួនទៅទុកនៅក្នុងសហរដ្ឋអាមេរិកយកប្រាក់ចំណេញរបស់ខ្លួនទៅទុកនៅសហរដ្ឋអាមេរិកដើម្បីទទួលបានផលលុយវាកាន់តែតិចនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចការធ្លាក់ចុះតម្រូវការជាសកលដែលបងប្អូនធ្លាប់ឮហើយស្ទើរតែសឹកតែជាណានៅក្នុងឆ្នាំ2022នឹងកើតឡើងម្ដងទៀតហើយការធ្លាក់ចុះនៅតម្រូវការសកលវាមានអីកើតឡើងការបញ្ជាទិញវាតិចតួចទៅការបញ្ជាទិញវាតិចតួចទៅតម្រូវការនៃការប្រើប្រាស់វាតិចទៅកម្លាំងអ្នកទិញក៏វាខ្សោយទៅអាហ្នឹងហើយគឺជាផលប៉ះពាល់ដែលពិភពលោកកំពុងតែជួបមាននោះគឺជារឿងរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែវាប៉ះពាល់ដល់យើងពីព្រោះសហរដ្ឋអាមេរិកមិនត្រឹមតែជារដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកទេដែលកំពុងតែមានបញ្ហាជាមួយនឹងបំណុល40 trillion ការបង់សងយឺតយ៉ាវឬក៏ឥណទានដែលសងយឺតទៅណាមកខ្មែរយើងហៅ NPL ស្ថិតនៅក្នុងកម្រិតខ្ពស់ដែរសហរដ្ឋអាមេរិកនៅក្នុងប្រព័ន្ធបានជំរាបជូនវីដេអូកាលពីពាក់កណ្ដាលខែមុនមានតាំងពីកម្ចីទិញផ្ទះមានតាំងពី student loan មានតាំងពីកម្ចីហិរញ្ញវត្ថុតែទៅជាមួយនឹងពាណិជ្ជកម្មផ្សេងៗដែលបងប្អូនអាចទៅស្ដាប់វីដេអូចា៎រួមជាមួយនឹងការព្រួយបារម្ភបន្ថែមហ្នឹងក៏វីដេអូចា៎ដែរដែលខ្ញុំនិយាយពីពពុះ AI ម្នាក់នាំគ្នាទៅទិញផ្សារហ៊ុនទៅរឿង AI ក្រុមហ៊ុន AI កាន់តែកើនឡើងណាក៏គេបារម្ភដែរថានៅក្នុងដំណាក់កាលមួយដែលវិស័យ AI មិនអាចផលិតផលចំណេញបានទាន់ឬក៏គ្រប់គ្រាន់ជាមួយនឹងបានបំណុលរបស់ខ្លួនឬក៏ផ្សារហ៊ុនរបស់ខ្លួនវានឹងអាចមានពពុះឬក៏ការតលាក់ចុះឬក៏ correction ណាមួយវាកើតឡើងដែលធ្វើឲ្យសេដ្ឋកិច្ចសហរដ្ឋអាមេរិកកាន់តែពិបាកទៅទៀតហើយរឿងដែលយើងឃើញនៅក្នុងពេលបច្ចុប្បន្នតើតើជាមួយនឹងបានបំណុលឬក៏សញ្ញាព្រមាននៃបានបំណុលខ្ញុំសរុបឲ្យបងប្អូនវិញវាគឺជារឿងល្អសម្រាប់តម្លៃមាសហើយក៏ជារឿងដែលយើងអាចនឹងឃើញច្បាស់លាស់ផងដែរតើតើជាមួយនឹងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកប្រសិនបើសហរដ្ឋអាមេរិកមិនហ៊ានកាត់បន្ថយអត្រាការប្រាក់មាសនឹងស្ទុះឡើងធម្មតាប៉ុន្តែបើសិនសហរដ្ឋអាមេរិកគាត់តម្លើងអត្រាការប្រាក់ហើយគាត់ជួបវិបត្តិណាមាសនឹងស្ទុះឡើងលើសពីអ្វីដែលយើងរំពឹងហើយយើងនឹងឃើញគោលនយោបាយហិរញ្ញវត្ថុរបស់ពិភពលោកអាចប្រឈមជាមួយនឹងបញ្ហាដែលម្នាក់ឬក៏យើងឃើញដែលប្រទេសផ្សេងៗគេបានត្រៀមខ្លួនរួចជាស្រេចហើយតាមរយៈការទិញមាសយកទៅនឹងកលដើម្បីប្រយុទ្ធប្រឆាំងឬក៏ដើម្បីការពារនៅហានិភ័យនៃការដួលរលំនៃច្បាប់តេតិនជាមួយនឹងគោលនយោបាយហិរញ្ញវត្ថុរបស់ពិភពលោកចុះសំណួរសួរថាបើសិនជាវាមានសញ្ញាអញ្ចឹងបច្ចុប្បន្នហេតុអីក៏តម្លៃមាសហ្នឹងមិនឡើងមែនតើមាសឡើងឯតាគ្រាន់តែវាធ្លាក់ពីតម្លៃខ្ពស់មកក្នុងតម្លៃរបស់វាជា correction មួយដែលយើងធ្លាប់នាំគ្នាសម្រាប់បុកទៅទិញហ្នឹងណាទី1ទី2បច្ចុប្បន្ននេះបានបំណុលដែលគេកំពុងឲ្យអត្រាការប្រាក់ខ្ពស់ធៀបជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលមិនទាន់មានសញ្ញាធំធ្ងន់ធ្ងរនៅក្នុងពេលបច្ចុប្បន្ននេះគឺជាដៃគូប្រកួតប្រជែងគឺជាផលនៃការប្រកួតប្រជែងជាមួយនឹងតម្លៃមាសហ្នឹងហើយគេយកលុយទៅទិញបានម្ដងនៅក្នុងរយៈពេល30ឆ្នាំអត្រាការប្រាក់ប្រចាំឆ្នាំឬក៏ទិន្នផលប្រចាំឆ្នាំ 5.28% នៅពេលដែលគេ
mình chọn được cái lệ chọn căn cặp ban nóทั้ง cái lụa trên và to từ oi nè là tây tiệp xây vậy tới nơi ní vì nơi tại rọp ban thà chia drop sản phẩm thiết sản phẩm phụ kê là lòi thế nếu cứ chia vậy là trong việc chung bằng phố này cứ chia vậy là nhưng chụp bệnh dọc một bình thường mà snap mình xây dứa rồi làm xây toán công thịt còn mình phóng nhiều đồng khi dùng bình dứa bài của mà càng thế ra vậy là trong việc chung bằng phố bán sao rong đây có phong tại phải cho một chung với năng cá cháy giang sản phẩm thọp năng cá sóng giang sản phẩm thọp chấm muối năng ạt ra cá bạc u đại hạ rong đấy luôn ánh con mình trong cháy phòng này hai cái nào bà sẽ cái bà xã rong đấy được các bạn là miền Bắc ha trong chắc cứ tầm lại biết được tầm ninh để cho chúng mình một lúc vì cả là bắt đầu bị kịch bị chung rồi rồi haiแต่ตอนอยู่บนนังกาพี่ก็มีหรือก็ตำไหลมีก็ชื่อเจ้าท่าในคงไตรมีติใบประสันบาตำไหลมีอาการลาหรือก็โชว์เลยตำไหลบุญปอนปีรอยดอลลาร์ในคงเอาในคงจงชนำปีปอนมาเพย์ประมวยนี้มีอาจยังตลอดเติมตำไหลบุญปอนประมวย$150ในคงมือเอาในบตามกาพี่ก็ทำไมไปเอาปีสถาบันทมยังอาจจะมีจูนบอมปนบัดนี่สรุปรวมการรำเพิงตกในขนมเปย์ปัจจุบันนี้คือรำเพิงทำมีอาโชในขนมน้ำไหล$560หรือก็$570ในขนมจีในขนมจงชน้ำปีป้อนมาเพย์ประมวยอาการรำเพิงตรงนี้โดยสาแต่มันทัดในขนมกับแบบกระปุกนะโดยสาแต่มีเรื่องใบที่มันคือแต่เติมจมูกนั่งธนิกีกันดาสหรอมเล็กก็เชื่อเจ้าท่าธนิกีกันดาสหรอมเล็กไอ้นั่งตำลาตากระปะหรือก็เรศาตากระปะไอ้ทัดในขนมกับแบบกระปุกเรื่องที่ปีคือแต่เติมจมูกนั่งเติมพอตามระยะมันลมโนได้วีนังมีนพอแต่ตีนคลั่งเชียงลำไหลเมียในขนมเปย์ปัจจุบันเรื่องที่ใบนั่งก็เชื่อทำนายดอลลาร์ตามระยะโกยุบายกุกรงแดนใดภูมิศาสตร์หรือก็กุกรงอวิบัติธรรมปลวิ่งเพื่อไอ้ลำไหลหรือก็ประดลาต้องมีการล้างนึ่งบรรทอพิบคลังกับบาวีได้จำนายเรื่องเอาไว้จำเนียนแต่เติมจมูกนึ่งตำไหลมียังตั้งให้แต่เติมจมูกนึ่งตำไหลมีการจุนโดมีปีที่มือคือการจุนโดตามมีดมที่ปีคือการจุนโดตามประปอนฟลอเร็กหรือก็ ETF การจุนโดการติมสาหุนซึ่งในกลุ่ม ETF มีหลายดอกปีรอยตาวเชียงมีหลายดอกปีรอยตาวเชียงในยังเคยไต่แต่มีการเปิดชนาจีเรียงร้อหรือก็ประจำไงในពេលដែលព័ត៌មានឡើងទៅមានក៏រៀងសុទ្ធទៅនៅពេលដែលព័ត៌មានចុះទៅមានក៏សុទ្ធទៅអញ្ចឹងនៅមានប្រហែលជា200តោនជាងដែលកំពុងតែរងចាំសម្រាប់ចិត្តថាតើនឹងមានការទិញបន្ថែមឬក៏ការលក់ចេញបាត់លុយធំតែទៅជាមួយនឹងការជួញដូរមាសមិនទាន់មានចលនាទេអញ្ចឹងអ្នកដែលទិញឬក៏អ្នកដែលកំពុងតែកាន់មាសនៅក្នុង ETF 200តោនកំពុងតែសម្លឹងមើលទៅលើគោលនយោបាយបើសិនជាមានការលក់ចេញច្រើនយើងឃើញថាមានអាចទៅក្រោមបន្តិចណាប៉ុន្តែបើសិនជាមិនមានការលក់ចេញទេហើយមានការទិញចូលយើងឃើញមានថាអាចនឹងបញ្ចប់នៅចុងឆ្នាំគឺ560ឬក៏570ឬក៏បន្តិចបន្តួចខុសគ្នាបន្តិចបន្តួចទៅការព្យាករណ៍ហ្នឹងអ្វីដែលគេកំពុងតែមើលខ្លាំងគឺតើតើជាមួយសម្ពាធណាសម្ពាធតាមរយៈធនាគារកណ្ដាលប៉ុន្តែការទិញមាសឬក៏តម្រូវការមាសនៅតែបន្តបើទោះបីជាយើងឃើញមានការកាត់ផ្ដាច់ខ្លះពីប្រទេសចិនតែទៅជាមួយនឹងការជួញដូរតាម Forex ឬក៏ ETF ហ្នឹងលែងឲ្យមានហើយឬក៏ការដាក់បន្ទុកដាក់ពន្ធរហូតដល់ 15% ទៅ 20% ទៅលើការនាំចូលមាសនៅក្នុងប្រទេសឥណ្ឌាដែលធ្វើឲ្យតម្រូវការមាសនៅប្រទេសឥណ្ឌានៅក្នុងពេលបច្ចុប្បន្នធ្លាក់រហូតដល់ទៅ 7% ហ្នឹងប៉ុន្តែយើងឃើញថាមាននៅតែឈរនៅក្នុងជំហរដដែលទេមុនទៅដល់រឿងទី2តើតើជាមួយនឹងសហរដ្ឋអាមេរិកដែលរយៈកាល10ឆ្នាំនេះមិនដែលធ្វើសោះគឺលូកដៃចូលទិញលុយយេនរបស់ប្រទេសជប៉ុនហេតុអីមានការប្រកាសថាដើម្បីទប់ស្កាត់ការដួលរលំនៃប្រព័ន្ធហិរញ្ញវត្ថុឬក៏រូបិយប័ណ្ណហិរញ្ញវត្ថុរបស់ពិភពលោកលុយយេនរបស់ប្រទេសជប៉ុនដួលរលំធ្វើឲ្យហិរញ្ញវត្ថុរបស់ពិភពលោកប្រែប្រួលឬក៏វាតាក់ទងជាមួយនឹងប្រាក់ដុល្លារព្រោះរយៈពេល10ឆ្នាំដែរជួយតែទេដែលធ្វើឲ្យលុយយេនប្រែកើនឡើងមកវិញប្រហែលថ្ងៃនោះគឺ$1ដូរបាន159យេនវាស្ទើរតែ160យេនហើយនៅក្នុង$1ប៉ុន្តែបច្ចុប្បន្ននេះកើនឡើងរហូតដល់ទៅ152ធ្វើឲ្យលុយយេនខ្លាំងមកវិញណាហើយការប្រកាសទិញរបស់សហរដ្ឋអាមេរិកគឺចាប់ផ្ដើមដំណើរការហើយអាចទិញពីចន្លោះ5ប៊ីលានទៅ10ប៊ីលានមានថាទិញលុយយេនចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចសហរដ្ឋអាមេរិកហ្នឹងគឺ5000លានឬក៏10,000លានឯណោះងាកទៅប្រទេសជប៉ុនបន្តិចប្រទេសជប៉ុនគឺជាប្រទេសមួយដែលនៅក្នុងចំណោមប្រទេសនៅក្នុងអាស៊ានហើយក៏ជាប្រទេសមួយនៅក្នុងចំណោមបណ្ដាប្រទេសផ្សេងៗទៀតដូចជាតើតើជាមួយនឹងពួកអាស៊ីខាងលិចឬក៏បណ្ដាប្រទេសផ្សេងៗទៀតដែលរងគ្រោះដោយសារតែវិស័យធម្មពលកន្លងមកតើតើជាមួយនឹងរូបិយប័ណ្ណរបស់ប្រទេសជប៉ុននៅពេលដែលស្ថានភាពសេដ្ឋកិច្ចរបស់ពិភពលោកចុះខ្សោយរូបិយប័ណ្ណរបស់ប្រទេសជប៉ុនចុះខ្សោយជាស្ថានភាពឬក៏ជារឿងហេតុផលល្អជាច្រើនជាចំណុចជាច្រើនសម្រាប់ប្រទេសជប៉ុន
trongការប្រកួតប្រជែងទៅលើការនាំចេញជប៉ុនបានទាញយកនៅប្រាក់តែទៅជាមួយការជួញដូរជាប្រាក់ដុល្លារចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនច្រើនបើទោះបីជាមានការខាតបង់ជាមួយនឹងគោលនយោបាយផ្លាស់ប្ដូរឬក៏គោលនយោបាយដូរលុយបន្តិចបន្តួចមែនប៉ុន្តែការលក់ចេញនាំចូលនៅកំណើនសេដ្ឋកិច្ចជួយបណ្ដាលប្រទេសជួយសេដ្ឋកិច្ចឬក៏ម៉ាក្រូសេដ្ឋកិច្ចប្រទេសជប៉ុនច្រើនប៉ុន្តែបច្ចុប្បន្ននេះស្ថានភាពរបស់ប្រទេសជប៉ុនហាក់បីដូចកំពុងតែដើរវិញច្រាស់វាកំពុងតែមើលឃើញនៅក្នុងព្រឹត្តិការណ៍ថ្មីនៃការដួលរលំនៃរូបិយប័ណ្ណបន្ទាប់ពីរយៈពេល30ឆ្នាំចុងក្រោយដែលរូបិយប័ណ្ណរបស់ប្រទេសជប៉ុនលុយយ៉េននេះកើនឡើងស្ទើរតែ160យ៉េនដូរបាន1ដុល្លារហើយការធ្លាក់ចុះនៃរូបិយប័ណ្ណគឺដោយសារតែការធ្លាក់ចុះនៃសេដ្ឋកិច្ចរបស់ពិភពលោកសកលការកើនឡើងនៃប្រាក់ដុល្លារហើយរឿងដែលធ្ងន់ធ្ងរបំផុតនោះគឺជប៉ុនជាប្រទេសមួយដែលពឹងផ្អែកទៅលើការផលិតមិនខុសពីប្រទេសចិនប្រហែលទេហើយតែទៅជាមួយនឹងការនាំចូលនៅឧស្ម័នធម្មជាតិរួមជាមួយនឹងប្រេងឧស្សាហកម្មប្រទេសជប៉ុនគឺពឹងផ្អែកទៅលើប្រេងយ៉ាងសំខាន់អញ្ចឹងធ្វើឲ្យសេដ្ឋកិច្ចរបស់ប្រទេសជប៉ុនមានការរង្គោះរង្គើខ្លាំងមានន័យថាជប៉ុនត្រូវចាយលុយជាច្រើនដើម្បីទិញចូលប្រេងដូចនេះការផលិតរបស់ប្រទេសជប៉ុនណាការផលិតរបស់ប្រទេសជប៉ុនគឺការកើនឡើងថ្លៃហើយការនាំចេញរបស់ប្រទេសជប៉ុនលក់ចេញបានថោកដោយសាររូបិយប័ណ្ណរបស់ខ្លួនថោកជាបញ្ហានៃសេដ្ឋកិច្ចមួយចំនួនធំអ្វីដែលគេបារម្ភខ្លាំងដូចខ្ញុំធ្លាប់ជជែកជាមួយនឹងបងប្អូនគឺការផ្លាស់ប្ដូរគោលនយោបាយហិរញ្ញវត្ថុរបស់ប្រទេសជប៉ុនបើទោះបីជាបច្ចុប្បន្ននេះប្រទេសជប៉ុនរក្សាអត្រាការប្រាក់ 1% ក៏ដោយតែមានការជជែកវែកគ្នាក្នុងរដ្ឋាភិបាលរបស់ប្រទេសជប៉ុនដើម្បីឲ្យមានការកែប្រែគោលនយោបាយហិរញ្ញវត្ថុការកែប្រែគោលនយោបាយហិរញ្ញវត្ថុវាមានប៉ះពាល់ខ្លាំងមែនទែនសម្រាប់សិទ្ធិរូបិយប័ណ្ណដុល្លារហេតុអីព្រោះប្រទេសជប៉ុនទី1គឺជាអ្នកដែលជាម្ចាស់បំណុលធំលេខ1របស់សហរដ្ឋអាមេរិកជាប្រទេសដែលទិញប័ណ្ណបំណុលរបស់សហរដ្ឋអាមេរិកច្រើនចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចទី2គឺមានអ្នកវិនិយោគជាច្រើនដែលខ្ញុំធ្លាប់តែជំរាបជូនបងប្អូនគឺតើតើជាមួយនឹង Yen Corridor Trade ពួកគេខ្ចីលុយប្រទេសជប៉ុនដោយសារតែអត្រាការប្រាក់ទាបហើយយកលុយទាំងអស់នោះទៅទិញប័ណ្ណបំណុលរបស់សហរដ្ឋអាមេរិកឬក៏វិនិយោគនៅក្នុងផ្សារហ៊ុនរបស់សហរដ្ឋអាមេរិកប្រសិនបើជប៉ុនធ្វើរឿងពីរទី1គឺការដំឡើងអត្រាការប្រាក់ប្រសិនបើគោលនយោបាយហិរញ្ញវត្ថុរបស់ប្រទេសជប៉ុនកែប្រែតាមរយៈការដំឡើងអត្រាការប្រាក់យើងនឹងឃើញអ្នកដែលវិនិយោគទាំងអស់ហ្នឹងដែលខ្ចីលុយប្រទេសជប៉ុននឹងដកលុយចេញពីផ្សារហ៊ុនសហរដ្ឋអាមេរិកនឹងដកលុយចេញពីប័ណ្ណបំណុលរបស់សហរដ្ឋអាមេរិកដែលនឹងធ្វើឲ្យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិករង្គោះរង្គើឬអាចដួលរលំយើងអាចមើលសម្ដីរបស់លោក Donald Trump នៅtrongវីដេអូអញ្ចឹងកាលណាបើសិនជាធ្វើឲ្យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមានភាពរង្គោះរង្គើជាមួយនឹងផ្សារហ៊ុនជាមួយនឹងប័ណ្ណបំណុលនឹងគឺជារឿងអាក្រក់ខ្លាំងតែម្ដងដោយសារអ្នកដែលវិនិយោគទាំងអស់នោះចាំបាច់បង្វិលលុយមកសងប្រទេសជប៉ុនមកវិញបញ្ជាការខាតប្រសិនបើខ្ចីលុយគេយកទៅវិនិយោគជាមួយនឹងអត្រាការប្រាក់ទាបប៉ុន្តែនៅពេលដែលអត្រាការប្រាក់វាឡើងប៉ុនស្មើគ្នាឬក្បែរគ្នាវាជាការបន្ថយហានិភ័យរឿងទី2គឺតេតិនជាមួយនឹងគោលនយោបាយជួយលុយជប៉ុនឲ្យយេននឹងឲ្យមានការកើនឡើងវិញតាមរយៈការលក់ប័ណ្ណបំណុលរបស់សហរដ្ឋអាមេរិកមានន័យថាប្រទេសជប៉ុនខ្លួនឯងត្រូវការលក់ប័ណ្ណបំណុលសហរដ្ឋអាមេរិកយកលុយជាប្រាក់ដុល្លារទិញលុយយេនចូលដើម្បីគាំពារឬក៏បង្កើតតម្រូវការលុយយេននៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលធ្វើឲ្យលុយយេនមានការកើនឡើងមកវិញនឹងហើយគឺជារឿងដែលរង្គោះរង្គើខ្លាំងដែលធ្វើឲ្យលោក Donald Trump រួមជាមួយនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកសម្រេចចិត្តនៅក្នុងរយៈពេល30ឆ្នាំនេះមិនដែលធ្វើទេគឺសម្រេចចិត្តទិញលុយយេនរហូតដល់5ប៊ីលៀនទៅ10ប៊ីលៀនមាន 5,000 លានទៅ 10,000 លានចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចខ្លួនហើយការលក់នេះគឺសហរដ្ឋអាមេរិកប្រកាសលក់លុយអឺរ៉ូចេញទិញលុយយេនចូលនេះគឺជាហេតុផលគឺឬក៏ជាព្រឹត្តិការណ៍ថ្មីដែលកំពុងតែគួរឲ្យចាប់អារម្មណ៍បន្ទាប់ពីវិបត្តិហិរញ្ញវត្ថុបន្ទាប់ពីវិបត្តិនៃធម្មពលបានកកើតការព្រួយបារម្ភការកើនឡើងនៃវិបត្តិរូបិយប័ណ្ណក៏បានកើតឡើងដែរស្ថានភាពបែបនេះសម្រាប់តម្លៃមានរឿងល្អចាំមើលតើគោលនយោបាយជួយរបស់សហរដ្ឋអាមេរិកមានអត្ថប្រយោជន៍ឬក៏មានពេលវេលាកម្រិតណាក្នុងការរក្សាការធ្លាក់ចុះនៃប្រាក់រូបិយប័ណ្ណដុល្លារខណៈដែររូបិយប័ណ្ណដុល្លារនេះមិនត្រូវបានបារម្ភតែផ្នែកពីប្រទេសជប៉ុនទេការបារម្ភពីចិនរួមជាមួយនឹងសម្ព័ន្ធប្រេងក៏នៅតែបន្តកើតឡើងដែរយ៉ាងណាមិញអ្វីដែលខ្ញុំជម្រាបជូនបងប្អូនវាគ្រាន់តែជាទស្សនៈនៃការវិភាគមួយជ្រុងរបស់ខ្ញុំទេកុំភ្លេចស្វែងរកទិន្នន័យបន្ថែមទៅទៀតដើម្បីផ្ទៀងផ្ទាត់នៅអ្វីដែលបងប្អូនទទួលបានសម្លេងរបស់ខ្ញុំមិនសូវពិរោះទេរៀងរ៉ែហើយទៅតាមអាយុហើយក៏ទៅតាមការខូចនៃបំពង់សម្លេងភាពជរារបស់វាចឹងទៅ
បើសិនបើបងប្អូនមានអារម្មណ៍ថាវាស្ដាប់ទៅរ៉ែកុំភ្លេចបន្ថយសំឡេងទូរស័ព្ទកុំឲ្យវារ៉ែពេកពួកខ្ញុំស្ដាប់ខ្លួនឯងក៏ខ្ញុំឮថារ៉ែដែរដូចបន្តិចមួយគាត់ចូលមកខមមិនថាដូចមន់អ៊ូកទួបាទសូមអរគុណសូមជម្រាបលា